កំពង់ផែចេញដំណើរទៅលេងកោះទាំង3ហើយអាត្មាភាពគឺបានមកដល់ហើយហើយបន្តិចទៀតហ្នឹងគឺយើងឡើងអឺទៅកោះហើយញាតិញោមមកហើយអត់បានទៅស្ដាយណាញាតិញោមណាហើយល្អទៅជាភ្នែកពោទេសភាពឥឡូវចេញដំណើរហើយ អូយមកកណូតពេញហ្មងនិយាយចិត្ត ទេសភាពនៅខាងក្រោយញាតិញោមមើលទៅស្រស់ភ្នែកញាតិញោមទៅជាភ្នែកបងតែយើងធ្វើដំណើរមកពេលព្រឹកនេះគឺស្រួលណាស្រួលញាតិញោមទៅជាហើយអឺធាតុអាកាសក៏វាបំរុងទៅនឹងភ្លៀងទៀតទេញាតិញោមណាហើយរដូវនេះញាតិញោមអើយសមុទ្រគឺឲ្យតែឃើញខ្មៅម៉ូឃើញខ្មៅម៉ូញាតិញោមហើយណាហើយតន់មិនតន់ហ្នឹងគឺជោបហើយបងទាំងឲ្យញាតិញោមមើលនៅទឹក ហើយ ហើយតូចតូចអត់ហ៊ានបើកម៉ូកដាលទេញោមនោះបើកនៅព្រៃនោះណាបើទៅកាលោកมันជាធំអីទេញោមណាតែគាត់ថាតូចតូចគ្នាបើកនៅនោះសុវត្ថិភាពជាងតែញាតិញោមមើលទេសភាពណាមើលទៅណាត្រជាក់ភ្នែកណាញាតិញោមហើយក៏ត្រជាក់ស្រួលទេបងណាលហើយធម្មជាតិញាតិញោមណាញាតិញោមណាមកហើយมันបានទៅដើរលេងកោះទាំង3ហ្នឹងណាខាងខេត្តកោះកុងបើมันបានដើរលេងកោះ3ហ្នឹងទេស្ដាយហ៎ញាតិញោមកោះ3ហ្នឹងគឺយើងមានប្រជាពលរដ្ឋខ្មែររស់នៅហើយយើងបានឃើញទេសភាពហើយការរស់នៅរបស់គាត់យ៉ាងណាហ្នឹងគឺយើងបានឃើញហើយក៏បានសំណេះសំណាលជាមួយផងញាតិញោមដែលនៅតាមកោះហើយញាតិញោមមើលដើមឈើណាដើមឈើកោងកាងណាញាតិញោមនោះហើយខាងនេសាទណានេសាទត្រីនេសាទត្រីនឹងឆ្ងាយណាស់ញាតិញោម ហើយធាតុអាកាសពេលនេះគឺត្រជាក់ណាស់ណាទាំងប្រសង់ទាំងប្រសក់ហ្នឹងគឺអត់អីទេធ្វើដំណើរតាមជើងទឹកហ្នឹងគឺសប្បាយណាយាត្រាទៅចំពោះកោះទី1យើងកោះខ្សាច់ញាតិញោមណាហើយទៅលេងឆ្នេរខ្សាច់ដ៏ស្រស់ស្អាតណាកណូតធំគេទៅហើយព្រោះម៉ាស៊ីនឡានគេលឿន ស្កប់ស្កល់យប់យល់សូប៉ាន់ស្រងស្រងផ្លាត់ផ្លាន់ប្រៀបបានឋានសួគ៌លោកីរមណីយដ្ឋានស្អាតខ្នាតអន្តរជាតិសេវាកម្មជាតិល្អប្រជាប្រិយអង្គភិវត្តតៃដើម្បីទេសចរ ឥឡូវកំពុងតែធ្វើដំណើរជិតដល់ឆ្នេរសមុទ្រត្រូវចុះកំសាន្តហើយញាតិញោមណាបន្តិចទៀតហ្នឹងគឺបានឃើញហើយបងឥឡូវយើងកំពុងតែធ្វើដំណើរប្រហែលជា10នាទីទៀតណាដល់ហើយណអូកោះហើយខាងមុខនោះឆ្នេរសមុទ្រត្រូវដើរកំសាន្តបងហើយឥឡូវយើងជិតដល់ហើយញាតិញោមណាញាតិញោមណាមកហើយมันបានដើរលេងកោះទាំង3នេះគឺស្ដាយហើយបងណាតែ ចំណាយលុយតិចតួចយើងបានអឺស្រឡះភ្នែកណាយើងបាននេះភ្នែក ស្ទឹងបត់មាត់ទឹកនឹកគ្រាស្ទូចត្រីចំណោបៃបៃចំនួនចំណៃ ឥឡូវយើងបានដល់កន្លែងចំណតចុះហើយញាតិញោមណាអញ្ចឹងយើងចុះកំសាន្តអឺនោះញោមរាំពីនេះអាចៅញោមញោមចុះហើយហើយទឹកនេះគឺនោះញោមក្តាមសមុទ្រញាតិញោមណាស្គាល់ក្តាមសមុទ្រអត់នេះមើលអូនៅនេះសបោក្តាមមកញាតិញោម ហើយឆ្នេរសមុទ្រនេះគឺស្រស់ស្អាតញាតិញោមហើយខ្សាច់នេះគឺយើងដើរអត់ជាប់ជើងទេគឺហាប់ណាស្រួលដើរអត់ជាប់ជើងអត់ប្រឡាក់ជើងហើយដើរអឺកាន់តែយូរជើងកាន់តែសណាដូចដណ្ដោះអញ្ចឹងឯងណាហើយញោមមើលណាដើរអត់ប្រឡាក់ស្បែកជើងអត់ជាប់ទេបងណាខ្សាច់នេះគឺហាប់បែយ៉ាងញាតិញោមណាមកហើយកុំភ្លេចមកលេងឆ្នេរខ្សាច់នេះផងបងណាហ្នឹងហើយមើលទៅកោះទាំងសាងខាងគួរឲ្យស្អាតបងណាមើលប្រសង់ក៏កំពុងតែហាលេងទឹកប្រៃហើយញាតិញោមហើយនៅនេះគឺយើងមានទឹកប្រៃទឹកសាបក៏មានដូចគ្នា ណាទឹកសាបនៅកោះទី3ញាតិញោមហើយកោះទី1នេះមានទឹកសាបដែរតែឡើយយើងឡើងទៅភូមិអ្នកស្រុកណាឡើងទៅក្នុងភូមិទៅយើងអាស្រ័យទឹកភ្លៀងណាបិណ្ឌបាតគាត់អាស្រ័យទឹកភ្លៀង ហើយឆ្នេរសមុទ្រដែលស្រស់ស្អាតនោះគឺកោះទី3ញាតិញោមណាកោះទី3ហ្នឹងគេហៅអឺអឺកងកាងក្រៅណាព្រៃកងកាងក្រៅអាហ្នឹងក្រៅប៉ុន្តែឆ្ងាយណាញាតិញោមបើយើងធ្វើដំណើរគាត់អាត្មាមកកោះទី1នេះចំណាយពេល1ម៉ោង1ម៉ោងជាងតិចតួចបងហើយនៅយើងវិលទៅកោះទី2ហើយទៅដល់កោះទី3តែគណៈពេលនេះមិនបានទៅដល់កោះទី3ទេដោយសារតែការធ្វើដំណើររបស់យើងរៀងយូរហើយក៏ឡៃដើរលេងណាកំសាន្តមេឃក៏ស្ទុំតិចស្រួលអញ្ចឹងហើយក៏មិនបានទៅដល់កោះទី3ទេហើយព្រោះកោះទី3នោះអឺខាងប៉ូលីសគេអតុនិយមគេថាខ្លាចមានព្យុះមានអីហើយណាមួយក៏យើងអត់ហ៊ានទៅទេណាយើងរោចលេងកោះនេះកំសាន្តឆាន់ត្រង់រួចរួចត្រឡប់ទៅវិញហើយបើណាអត់បាននៅទេគឺនឹងត្រឡប់ទៅវិញហើយញាតិញោមមើលភ្នំណាមានផ្ទះគេកញ្ចប់កញ្ចប់ដែរញាតិញោមណាកដិបកដប់អាយ៉ាយ៉ាឃើញក្តាមហីណោក្តាមអីចេះបង អូនមើលរលកបបែកកាត្រែងអូនឈោត เอาតែចាប់មិនត្រូវនឹងក្តាមខំហើយគេញោមភាពអឺក្តាមខំហើយចាប់មិនត្រូវ អូ អូគេហៅក្តាមក្តាមនំប៉័ងអា ៀងទេមកឆាបាក់សារររំកោះទុនសាយឃ្លាំខំកាពីមុំភ្នំអើយបាំងខ្យកំពល់បន្លំទុកនាងឲ្យខ្ញុំសុំជូនផ្កាស្លាកើតព្រៃកោងកាងផោះតាងដួងចិត្ត ជើងមេឃឆ្ងាយពិតថិតជាប់ជលសាសាក់មកអស់ប្រៃរៀមខ្សែសង្ខាទៅអស់ស្នេហាចំពោះរូ